សាស្ត្រយ៉ាងណាលើកកម្លាំងតបដ៏ច្រើនលើសលប់ចូលទៅកាន់ទឹកដីរបស់សាវត្ថីពីសម័យមុនអញ្ចឹងណាញាតិញោមគេវាយយកទឹកដីអញ្ចឹងណាដាខ្លាំងនឹងបានធំហើយញាតិញោមញាតិញោមពីសម័យមុនយើងអត់មានច្បាប់ព្រំដែនអន្តរជាតិអីច្បាប់អន្តរជាតិអីរំលោភបំពានលើបូរណភាពទឹកដីប្រទេសណាមួយដូចយើងឥឡូវមានច្បាប់អស់ហើយកាលមុនអត់ទេណាខ្លាំងវាយយកដល់ប្រមាណដីតំណឹងគេវាយមកយកវិញដល់ប្រមាណដីគេតំណឹងអញ្ចឹងណាញោមដូចសម័យខ្មែរយើងអាណាចក្រខ្មែរចក្រភពខ្មែរបាទជ័យរ៉ូម៉ាន់ទី7ខ្លាំងអញ្ចឹងទៅវាយយកបានទឹកដីធំយកអស់លេងមកកវលអាស៊ីនេះគ្នាយកដល់ម៉ាឡេស៊ីយកដល់ឥណ្ឌូនេស៊ីណាញាតិញោមច្រើនណាអត់ដឹងទេកាលនោះអត់ដឹងទេអូអត់ដឹងណាតែជើងទៅទល់មកចិនណាអត់មានឃើញឡាវទេណាយកអស់ហើយណាហើយទៅកើតទល់ចប៉ាតលិចទល់សមុទ្រញោមដល់មនដល់ភូមិខ្លាំងណាឥឡូវធ្វើម៉េចឥឡូវដល់ឥឡូវខ្សោយវិញហើយនៅសល់ប៉ុណ្ណឹងហើយការពារប៉ុណ្ណឹងឲ្យបានកុំឲ្យបាត់បង់ទៀតទុកប៉ុណ្ណឹងចោះហើយទៅជាខ្មែរយើងខ្លះតែយើងមិនព្រមថែទៀតបាត់អស់ទៀតហើយណាញាតិញោមណាអញ្ចឹងទីខីតិរាជលោកឯគឺទីខាវុធសានិយាយលឺអញ្ចឹងពីដើមមកទីខាវុធកុមារក្នុងរវងកញ្ចក់លោកដាក់ថាសេចក្តីអត់ធន់អាចសម្រេចប្រយោជន៍គ្រប់យ៉ាងញាតិញោមអើយញាតិញោមសេចក្តីអត់ធន់អាចសម្រេចប្រយោជន៍គ្រប់យ៉ាងអត់ធន់ភាសាបាលីថាខន្តីអញ្ចឹងឯងញោមខន្តីភាសាខ្មែរថាអត់ធន់អញ្ចឹងឯងដល់អត់ធន់ភាសាខ្មែរថាខន្តាបាលីថាខន្តីអញ្ចឹងឯងញោមអញ្ចឹងការអត់ធ្មត់អាចញ៉ាំងសម្រេចប្រយោជន៍គ្រប់យ៉ាងនៅលើផែនដីនេះគ្មានការងារណាបានមកដោយស្រួលទេញាតិញោមគ្មានអ្វីដែលបានមកឯងទេមែនទេញាតិញោមណាបើបានមកឯងវាមានដែរដូចជាសក់ស្កើអានឹងបានមកឯងមកហើយស្បែកជ្រួញអានឹងបានមកឯងហើយមិនបាច់បន់ទេគង់បានហើយថ្មិញបាក់មិញបាក់ក៏ចឹងដែរបាច់បន់ទេតិចទៀតបាក់ឯងមែនទេញោមហ្នឹងហើយអញ្ចឹងបើការងារទាំងឡាយការប្រកបអាជីវកម្មជួញប្រែលក់ដូររកស៊ីធ្វើការគ្មានការងារណាដែលបានមកដោយស្រួលស្រួលហើយបានលុយស្រួលស្រួលទេតើតែមានភាពអំណត់អត់ធ្មត់អត់ទ្រាំដោយការរៀនសូត្ររបស់ព្រះសង្ឃអញ្ចឹងព្រះអង្គគ្រប់អង្គមិនណានៅស្ងាត់ស្ងាត់ស្ងៀមសៀមចេះទេតើតែខំអត់ធ្មត់ទន្ទិញស្វាត់ជាយប្រឹងណាស់បានចេះបើមិនប្រឹងបើមិនអត់ធ្មត់លិតដំទេអត់ងាយចេះទេញាតិញោមចឹងដែរសំសិលក៏មិនមែនសិលរត់ចូលញោមឯងដែរមែនទេញោមបើតល់តែញោមនឹងប្រឹងវាចាកតាមសិក្ខាបទអត់ធ្មត់តាមសិក្ខាបទបាណាមិនសម្លាប់អតនីមិនលួចកាមេមិនខុសមុសាមភូតសរាមិនផឹកតើអត់ធ្មត់មែនទេញាតិញោមទៅបានសិលហ្នឹងវាចូលមកដែរអញ្ចឹងខន្តីហ្នឹងគឺជាការអត់ធន់អត់ធ្មត់ការអត់ធ្មត់នឹងឯងញ៉ាំងប្រយោជន៍ទាំងឡាយឲ្យសម្រេចបានមែនទេញាតិញោមណាណាញោមណាអដូចដាំដើមដូងអញ្ចឹងវាគ្មានយកទៅកប់ដីហើយវាផ្លែចេញដូងភ្លាមទេតើញោមរៀងអត់ធ្មត់បន្តិចដែរខំថែវាដាក់ជីមើលថែវា3 4ឆ្នាំទៅបានវាផ្ដល់ផ្លែមកមែនទេញាតិញោមដាំបាយចឹងដែរកាលពីមុនយើងដុតអស់យើងប្រកាត់ភ្លើងហើយផ្សែងព្រាតផ្លុំឲ្យហើមប៉ុណ្ណោះដៃភ្នែកស្បែកជើងកាត់អស់ហើយយកប្រកាត់ភ្លើងស្បែកជើងផ្ទាត់យើងហ្នឹងណា ហើយបើអញ្ចាំងស្លឹកអីបោចអញ្ចាំងទៀតវាអត់ឆេះដើម្បីប្រកាត់ឲ្យវាឆេះធ្លាប់ទេអ្នកញ៉ែញងតតៃហ្នឹងសែចាមកអីប្រកាត់ភ្លើងតែមិនឆេះអាអញ្ចាំងស្លឹកដូងហើយមួយគ្នាហ្នឹងដើម្បីឲ្យវាកាត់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 ឆេះតើអត់ធ្មត់ដែរបានវាឆេះមែនទេញាតិញោមណែដល់អត់ធ្មត់ដែរបានវាឆេះចាំអាខែខ្លះអាលឹមតាំងពីព្រឹកអស់សើមរហូតហុយហើមហុយហើមដាក់ប្រេងកាតមកឈុយឆេះតែផ្លែតលុតទៀតហើយប្រេងកាតទិញតែ200ចាំដល់អស់លីអញ្ចឹងអត់ហ៊ានតតែរើអាងាប់ងាប់ដើម្បីឲ្យវាសម្ងួតអាសើមសើមហ្នឹងឲ្យវាឆេះអាហ្នឹងបើអត់ធ្មត់ក៏ដុតអត់ឆេះមែនទេញាតិញោមចុះដល់សម័យឥឡូវគេមានចក្រានចក្រានអីអាឆ្នាំងអីឆ្នាំងភ្លើងតែឆ្នាំងភ្លើងក៏មិនមែនដាក់ហើយភ្លាមបានហូបណាមែនទេញាតិញោមលាងទឹកអង្ករហើយនៅដាក់ទឹកហើយដាក់លើហ្នឹងដោតភ្លើងមកសន្ទុះធ្វើនេះធ្វើនោះហើយបានបលោតសុភើអត់តបានហូបទេអាលោតភើហ្នឹងនៅវាមិនតស្ងួតស្រួលបួលណាមែនទេញាតិញោមចឹងអ្វីក៏ដោយបើអត់មានការអត់ធន់ក៏អត់បានជោគជ័យដែរសំបីតែដាំបាយមែនមែនញោមញាតិញោមឥឡូវដូចញោមនៅអាមេរិកចឹងបើញោមអត់មានការអត់ធន់ទេក៏ញោមអត់បានអញ្ជើញមកដល់ប្រាសាទនាងខ្មៅដែរសុកចិត្តឆ្លៀតមកមិនមែនមកពីអាមេរិកម្ដងមួយឆ្នាំណាមែនទេញោមមកពេលតិចណាស់ឆ្លៀតវត្តនេះបន្តិចឆ្លៀតវត្តនោះបន្តិចឆ្លៀតវត្តនោះបន្តិចពេលខ្លះស្ទើរថារមួយថ្ងៃនៃការសម្រាប់បានព្រោះពេលវេលារបស់គាត់មានតម្លៃសម្រាប់ការអញ្ជើញមកពេញបុណ្យនេះពេញបុណ្យនោះទៅដើរលេងនេះទេទៅជួបញាតិនេះទៅបងប្អូននោះតើតែមានការអត់ធន់ដែរទៅបានសម្រេចបួសលោកសង្ឃយ៉ាងដែរបើអត់មានការអត់ធ្មត់ទេក៏បួសអត់បានយូរដែរហ្នឹងសើអត់ធ្មត់សើអត់ទ្រាំបាននៅដល់រាល់ថ្ងៃមែនទេញាតិញោមជឿទេជឿទេអើបើអត់ទ្រាំប្រុចបាត់ទេប្រុចបាត់តាំងពីយូរតែដោយសារអត់ធ្មត់អត់ទ្រាំប្រុសប្រុសហ៎បងបងតិចទៀតពេញកន្លោះហើយឥឡូវចិត្តកន្លោះបងស្ទើស្ទើកន្លោះនៅពេលដែលអាយុ18 19 20រហូតដល់25អីយកដូចស្គរនោះខុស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 ព្រោះហ៎ខុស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 អត់តអត់តអត់តអស់មើលអញ្ចឹងមិនហីអត់មិនលខុសខុសប៉ុណ្ណាគ្នាកុំទ្រាំអើតោះ18 19 20 21រហូតដល់25អឺតអឺហ្នឹងហើយតោះក្នុងអាយុប៉ុណ្ណឹងខត់អត់បាននៅអត់សុខទេណាញោមគេហៅថាឈាមរាវ17 18ទៅហ្នឹងឈាមរាវដែលលឺដែរអ្នកតតៃណាឈាមរាវខត់បានខត់បានទៅហើយតែអាត្មាឆ្លងកាត់អាយុប៉ុណ្ណឹងហើយអាត្មាដឹងថាទ្រាំមិនបានអញ្ចឹងទ្រាំអញ្ចឹងលោកមិនតាន់ដល់ពេលតែតិចទៀតដល់ពេលអាយុប៉ុណ្ណឹងចាំមើលដូចអាគោឡើងកអញ្ចឹងអូមិនបានទេញ៉ាំស្គាល់គោឡើងកហ៎អូបាទទប់បានទប់មិនបានប្រយតែខ្ញុំកណាស្មារភាពបានទប់បានលើចិត្តខ្សែទប់ឡើងចិត្តខ្សែហើយដល់បើអត់មានការអត់ធន់នៅបានទេញាតិញោមអត់នៅបានទេមនុស្សប្រុសមិនស្រីទេប្រុសមែនទេញោមប្រុសមែនទេមើលញោមប្រុសទាំងឡាយនោះញោមប្រុសមិនមនុស្សស្រីមនុស្សប្រុសមនុស្សប្រុសត្រូវនឹងសង្គមកំពុងតែសបាយឃើញទេញោមចាំមើលយប់ជិះពីនេះទៅដល់ពេញកន្លែងណាក៏មានភ្លើងញាក់ដែរញាក់ឯទាំងអស់អាហ្នឹងសង្គមកំពុងសបាយអាភ្លើងញាក់ដាក់តាមដាក់ទាញទៅប្រុសភ្លើងញាក់ញាក់អញ្ចឹងហើយយើងដល់ក្នុងសប្រុសនៅបានយើងគិតមើលភ្លើងទាញអត់ទៅញាតិញោមមែនទេញាតិញោមហ្នឹងបើអត់មានការអត់ធន់ អត់មានខន្តីទេក៏បោះអត់បានយូរដែរ មែនទេញោម? អញ្ចឹងហ្នឹងអញ្ចឹងមកថាខន្តីនៅបានសម្រេចប្រយោជន៍ អត់ធ្មត់បានសម្រេចប្រយោជន៍។ អញ្ចឹងការព្យាយាមអត់ធ្មត់ប្រកបទៅដោយខន្តីនឹងឯងរមែងសម្រេចប្រយោជន៍បានគ្រប់យ៉ាង។ ឥឡូវចូលរឿងហ្នឹង និទានថាអញ្ចេះ ក្នុងនិទានជាដកហ្នឹង សម័យពីដើមហ្នឹងមានប្របាទព្រហ្មទត្ត លោកសោយរាជនៅក្រុងពិរាណសី។ ប្របាទព្រហ្មទត្តហ្នឹងលោកមានឫទ្ធិខ្លាំងណាស់ មានអំណាច លោកយកនគរណាចំណោះក៏បានដែរ។ នគរទាំងឡាយភាកច្រើនសិតតែចំណោះរបស់ព្រហ្មទត្តទាំងអស់ នៅសល់តែនគរមួយ នគរសាវត្ថី។ សាវត្ថីនគរនេះអត់តាន់បានយកជាចំណោះ ហើយកាលណាមិនបានយកជាចំណោះ ធ្វើឲ្យព្រះមហាក្សត្រព្រហ្មទត្តនៅអត់សុខ ធ្លាប់តែធំជាងគេ នៅសល់មួយអត់ងាយបានត្រួតណា នៅអត់សុខទេញាតិញោម ញាតិញោម ញាតិញោមអើយ។ អាហ្នឹងដូចចាក់កតុយលេខចឹងណា ធ្លាប់តែចាក់ ថ្ងៃហ្នឹងអត់ចាក់ នៅអត់សុខ។ ឬបើមិនអញ្ចឹង ធ្លាប់តែយកសពបានកាត់ចាក់ ហើយថ្ងៃហ្នឹងអត់យកសព ខឹងទៀត ចង់យប់មិញក៏បកាច់អីវាមិនព្រមយកសព ហើយកាត់ស្អីក៏មិនកើត អាហ្នឹងពេលខ្លះពិបាកណាញោម នៅមិនសល់មែនទេញោម? ញោមអញតិចហេបាយអត់ណា ស្ងាត់ចឹងនេះ។ ថ្មឧទាហរណ៍ទេ ថ្មមិនមែនថាញោមចាក់ទុយលេខទេ ថ្មឧទាហរណ៍មិនញ៉ាំមានខ្លួនមិន ថ្មឧទាហរណ៍ ឧទាហរណ៍អញ្ចឹង។ ស្ដេចទាំងអស់ជាង100 ជាង100នគរ 101នគរ ប្របាទព្រហ្មទត្តគ្រប់គ្រងអស់ហើយហ្នឹង ដែលន័យថាជាចំណុះហ្នឹង នគរផ្សេងផ្សេងហ្នឹងអាចនាំសួយសារកទៅឲ្យព្រហ្មទត្តបាន ហើយព្រហ្មទត្តហ្នឹងជាមេជាកោយ។ ដែលឡែកនៅតែសាវត្ថីមួយ មានព្រះរាជាមួយព្រះអង្គនាមថាប្របាទទីខាទីខីតិ ព្រះបាទទីខីតិរាជហ្នឹងហើយ ទីខីតិរាជ។ លោកមានកម្លាំងខ្លាំងដូចគ្នា អំណាចដូចគ្នា អាហ្នឹងបើយើងនិយាយរាល់ថ្ងៃហ្នឹង ដូចរុស្ស៊ីហើយអ៊ុយក្រែនអញ្ចឹងណា ទប់ទល់បាន ទប់ទល់បាននោះ មានអ្នកឧបត្ថម្ភអញ្ចឹងទៅ អ៊ុយក្រែនទៅ រុស្ស៊ីក៏គាត់ខ្លាំងគាត់អញ្ចឹងទៅ ក៏ចេះតែនៅដល់រាល់ថ្ងៃហ្នឹងទៅ បលាយបលាយទៅ ឯងប្រទេសក្រក្រចង់ដាច់ចោលហើយ ភាសាពួកគាត់ សេដ្ឋកិច្ចក៏ឡើងថ្លៃ មិនឡើងតែស្រុកយើង ឡើងទាំងស្រុកគេគ្រប់កន្លែងណា ដោយសារសង្គ្រាមហ្នឹងណាញាតិញោម ជាបលាយបលាយអញ្ចឹងទៅ។ តែទីខីតិរាជលោកមានអំណាចដូចគ្នា កម្លាំងដូចគ្នា អញ្ចឹងប្របាទព្រហ្មទត្តត្រូវប្រើយុទ្ធមានអំណាចដែរ តែដល់កម្លាំងតបរបស់ព្រះបាទព្រហ្មទត្តមកខ្លាំងពេក ពាត់ចាប់ញោម ពាត់ពេញនគរចាប់យកមក។ អញ្ចឹងនៅពេលដែលតបខ្លាំងគឺខ្លាំងហើយ ចាប់យកព្រះបាទទីខីតិរាជ។ កាលនោះលោកជំលះអគ្គមហេសីលោកទៅនៅស្រុកបច្ចនជនបទឆ្ងាយពីនគរហ្នឹង កុំឲ្យដឹង ទុកដឹងថាថ្ងៃហ្នឹងព្រហ្មទត្តនឹងបានលើកឡើងនៅតបមកពត់ ហើយនឹងសម្លាប់ខ្លួនហើយ។ អញ្ចឹងជំលះអគ្គមហេសីនិងកូនដែលនៅក្នុងផ្ទៃ កូនដែលនៅក្នុងផ្ទៃយកទៅនៅឲ្យឆ្ងាយ នៅចុងនៃបច្ចនជនបទនៃទឹកដីជីដែរនោះ ក៏រួចខ្លួនទៅណា។ ចាប់ប្របាទទីខីតិរាជបាន ក៏យកទៅដាក់គុក ហើយអំណាចនៃការគ្រប់គ្រងរដ្ឋនៅក្នុងដែនសាវត្ថី គឺជាអំណាចរបស់ស្ដេចរបស់ពិរាណសីឡើងគ្រងរាជ និងសេណារីយ៉ូនៃក្បាលម៉ាស៊ីនគឺប្របាទព្រហ្មទត្ត ឃើញទេញាតិញោម? តែអត់មានលើកស្ដេចណាបន្ទប់ទេណាញោម អត់មានលើកទេ គឺបានន័យថាទុកនគរចោល ពីព្រោះអីបើ យកទឹកដីគេភ្លាមហើយលើកស្ដេចដែលជាខ្សែរបស់ខ្លួនឯងយកមកដាក់ហ្នឹងអាណាវិជានរាជនឹងធ្វើការបះបោរមិនសុខចិត្តឃើញទេ?អញ្ចឹងយុទ្ធសាស្ត្ររបស់លោកសាហាវមិនសុខចិត្ត។ធម្មតាយើងនៅស្រុកយើងឧទាហរណ៍នៅវត្តយើងអញ្ចឹងលោកអាចារ្យក្តីគណៈកម្មការក្តីចៅអធិការសឹកបាត់យើងលើកអ្នកផ្សេងមកស្រាប់តែអ្នកផ្សេងហ្នឹងមកពីវត្តណាអត់ដែលស្គាល់លីងតែលោកដែលនៅវត្តនេះគេខំធ្វើកាយយូរហើយមិនព្រមលើកគេទេអញ្ចឹងពុទ្ធបរិស័ទអាចារ្យប្រកាសជាមិនពេញចិត្តទេមែនទេយល់ទេ?នឹងអញ្ចឹងទោះបីអស់ចៅអធិការលើកអង្គណាដែលមានគុណសម្បត្តិតែនៅក្នុងហ្នឹងកូនចៅនៅស្រុកទេសហ្នឹងអាហ្នឹងរឹតតែសប្បាយចិត្តអាហ្នឹងទម្លាប់យើងអញ្ចឹងឯងមែនទេញោមណាណាញោមណា?ចុះបើឧទាហរណ៍នគរមួយព្រះរាជាសាវត្ថីដល់ព្រះរាជាសាវត្ថីនឹងបាត់បង់ស្រាប់តែយកព្រះរាជាពីពារាណសីរាជគេអត់គោរពទេហ្នឹងហើយអត់ពេញចិត្ត។អញ្ចឹងត្រូវតែលើកតម្កើងព្រះរាជាមួយអង្គណាដែលមានដើមកំណើតចេញពីសាវត្ថីអញ្ចឹងលោកត្រូវទុកព្រះរាជាទីខីតិរាជហ្នឹងនៅក្នុងគុកសិនរងចាំរើសមនុស្សណាដែលចេញអំពីសាវត្ថីហ្នឹងតែម្ដងបើមិនអញ្ចឹងអត់រៀបទេទុកក្រោមអាណាគ្រប់គ្រងរបស់ពារាណសីឃើញទេញាតិញោមយល់ទេញាតិញោមយល់ទេយល់ទេណា?នាងជាអគ្គមហេសីទៅនៅឯបច្ចន្នជនបទក្រោយមកប្រសូតបុត្រតើប្រសូតបុត្រម្ដាយដាក់ថាទីខាវុធហ្នឹងហើយទីខាវុធឬហៅថាទីខាវុធដាក់កូនឈ្មោះអញ្ចឹងហើយប្រាប់កូនទៀតថាបិតារបស់កូនគឺជាប់គុកនៅសាវត្ថីត្រូវប្របាទព្រហ្មទត្តចាប់ដាក់គុកហើយតែមិនតាន់សម្លាប់ទេគឺត្រូវចាប់ដាក់គុកហើយពីមួយថ្ងៃទៅមួយថ្ងៃប្រាប់ប្រកូនអញ្ចឹងឯងកូនឯងត្រូវធំឡើងកូនឯងត្រូវដណ្ដើមយកទឹកដីសាវត្ថីត្រឡប់មកវិញកូនឯងត្រូវសងសឹកជំនួសបិតារបស់កូនចឹងខួរក្បាលគ្នាហ្នឹងគឺកើតមកគឺចាំអាហ្នឹងមកចាំថាសាវត្ថីទឹកដីខ្លួនពារាណសីជាមនុស្សខូចព្រហ្មទត្តជាអ្នកសម្លាប់បិតាដល់ពេលកន្លងក្រោយមកនេះក៏រៀងវ័យជំទង់ហើយស្គាល់បិតាយ៉ាងច្បាស់ឯបិតាក៏ស្គាល់បុត្រនៅពេលដែលនៅពីតូចរហូតនាងតែងតែនាំកូនហ្នឹងមកឲ្យជួបនឹងគុកហ្នឹងឯងឲ្យឃើញកូនមុខកូនអញ្ចឹងហើយត្រឡប់ទៅវិញដោយនៅក្នុងអ្នកដែលនាំទៅហ្នឹងវាមានអាគិញសម្ងាត់ទៀតណាញោមមានអាគិញសម្ងាត់ហ្នឹងទៀតហ្នឹងហើយអាហ្នឹងមានគិញសម្ងាត់អ្នកនាំទៅជួបព្រះបាទព្រហ្មទត្តលោកគិតថានឹងមិនអាចទុកទីខីតិរាជនឹងបានទេព្រោះបើទុកប្រកាសណាស់នឹងមានអនុក្នុងនឹងមានគិញសម្ងាត់ហ្នឹងនឹងធ្វើការបះបោហើយឲ្យការទៅខាងក្នុងគុកព្រោះចម្ពូទ្វីបមួយទាំងមូលវាធំ101នគរឯណោះហើយដល់នគរមួយនេះអត់តាន់មានព្រះរាជាសោយរាជអញ្ចឹងត្រូវដាក់អាជ្ញាដើម្បីយកទីខីតិរាជទៅប្រហារជីវិតចោលបើមិនអញ្ចឹងទេពួកអាកិញសម្ងាត់ពួកអនុក្នុងនេះនឹងធ្វើបញ្ហាបះបោរំខានដោយសារតែព្រះរាជានឹងជាក្បាលម៉ាស៊ីនអ្នកចាត់តាំងអញ្ចឹងក៏ប្រកាសអាណាវិជានរាជសាវត្ថីដឹងទាំងអស់ក្នុងដែនកោសលរដ្ឋថាព្រះបាទទីខីតិរាជនឹងត្រូវប្រហារជីវិតនៅពេលបន្តិចទៀតនេះអញ្ចឹងគេប្រកាសឲ្យគេដើរដឹកស្ដេចនឹងដោយច្បាក់ផងដោយអីផងដោយអទេសឲ្យជុំវិញសាវត្ថីដើម្បីឲ្យដឹងថានេះព្រះរាជារបស់អ្នកនឹងត្រូវប្រហារជីវិតនៅពេលដែលក្រោយពេលដែលបតិសិនព្រះនគរបានបីជុំហើយតំណែងហ្នឹងលើដល់អគ្គមហេសីអគ្គមហេសីក៏ប្រាប់កូនកូនក៏ប្រញាប់មកភ្លាមដើម្បីអីដើម្បីជួបបិតាជាលើកចុងក្រោយតែដល់ពេលមកដល់ជួបបបិតាបបិតាប្រាប់មនាលបុត្រទីខាវុធ។ បុត្រត្រូវចងចាំថាពេជ្ជឃាតនឹងនាំបិតាសម្លាប់ហើយអញ្ចឹងអ្នកកុំឃើញកាលវែងពេកហើយក៏កុំឃើញកាលខ្លីពេកហើយផ្ដាំថាពៀវាមិនអាចរងាប់ដោយការចងពៀបានឡើយពៀរងាប់បានដោយការមិនចងពៀប្រាប់កូនចឹងគេយកទៅសម្លាប់បាត់កាត់ក្បាលបាត់ញាតិញោមញាតិញោមអើយកំសត់ហ្នឹងសត់ហ្នឹងកាត់ក្បាលបាត់ពាក្យម្ដាយផ្ដាំកូនឯងត្រូវសងសឹកពាក្យឪពុកផ្ដាំពីរមែរងាប់ដោយការមិនចងពៀតើគួរជឿឪឬជឿម៉ែឃើញទេញោមនេះបើពិបាកថងហ្នឹងម្ដាយប្រាប់ថាកូនណាសាវត្ថីទឹកដីយើងកូនណាបៃតាកូនណាព្រមតតអ្នកសម្លាប់អ្នកឲ្យធ្លាក់រាជកូនឯងធំឡើងត្រូវសងសឹកស្រាប់ដល់មកជួបបៃតាបៃតាថាកូនពៀរមែរងាប់ដោយការមិនចង់ពៀឃើញកាលឲ្យវែងកុំឃើញកាលវែងពេកហើយកុំឃើញកាលខ្លីពេកប្រាប់ចឹងចឹងចាំតែយ៉ាងណាត្រូវធ្វើខ្លួនឯងយ៉ាងម៉េចឲ្យទៅស្និទ្ធជាមួយនឹងប្របាទព្រហ្មទត្តឃើញទេញោមញោមចឹងរាជនៅសាវត្ថីអត់មានតមានបរិជាទៀតតែនៅក្នុងការគ្រប់គ្រងរបស់ព្រហ្មទត្តដែរតែត្រូវធ្វើយ៉ាងណាដើម្បីឲ្យខ្លួនឯងទៅគៀកបរិជាព្រហ្មទត្តកូនហ្នឹងទីគាវុធហ្នឹងណាញោមក្រោយមកមានទេពកោសលល្អខាងបសេះបកែខាងផាយសេះចឹងបរិជាលោកពេញចិត្តឲ្យតណាមផាយសេះលឿនលឿនលោកចូលចិត្តជិះជាមួយចឹងរើសណាឯកទេសខាងកំផាយសេះសនុកងាយស្រួលនាំបរិជាចូលទៅបាញ់សัตว์ក្នុងព្រៃហើយបរិជាចូលចិត្តបាញ់សัตว์ពពាតព្រៃបាញ់សัตว์លេងសបាយបាទមិនចឹងទៅចូលក្នុងព្រៃចឹងទៅបេះផលានុផលទៅប៉ុន្តែចូលចិត្តរកសេះណាដែលលឿនអាចបំផាយសេះបានល្អអាហ្នឹងកាត់យកចាំបើរើសទៅរើសបានទីគាវុធហ្នឹងខ្ញុំហើយប្រណោះប្រឡងប្រណាំងប្រជែងឃើញតែល្អមែនទឹកដៃល្អយុទ្ធសាស្ត្រល្អប៉ិនប្រសពអញ្ចឹងក៏រើសយកទីគាវុធយកណាញ៉ឹងយកណារើសយកទៅថ្ងៃមួយទៅពពាតព្រៃឆ្ងាយគាត់นั้นទៅជាមួយព្រះរាជាមានសេនាកាមាតមានសេនាបតីមានគហបតីអីទៅហោហាយអញ្ចឹងតែទីគាវុធគិតថានឹងឲ្យព្រះរាជាឡើងលើខ្នងសេះបំផាយចូលដាច់សយាលអំពីមនុស្សទាំងឡាយហើយយកព្រះរាជាទៅសម្លាប់ចោលមកឃើញទេញ៉េទេអញ្ចឹងចាប់ដើមបោះព្រួញបោះប្រាវសេះហ្នឹងបំផាយចូលព្រៃភ្លុចបាត់ទៅឆ្ងាយដាច់សយាលពីតបព្រះរាជាមិនទៅភ័យអីញ៉េព្រោះដឹងថាជាសេនាបតីមួយដែលរើសយកចំណានអ្នកបបាញ់សេះហើយអ្នកបំផាយសេះហើយមែនទេញាតិញោមណាក៏លែងភ័យហើយប៉ុន្តែទីគាវុធបំផាយទៅឲ្យឆ្ងាយទៅរហូតដើម្បីដាច់សយាលធ្វើគុតព្រះរាជាណាចាប់ទៅដល់កដាលព្រៃទៅវាឆ្ងាយទៅឆ្ងាយទៅព្រះរាជាអស់កម្លាំងព្រះរាជាអស់កម្លាំងក៏សុំទីគាវុធតែយើងចង់សម្រាកលើចង់ផ្ទុំនៅលើថ្មនេះបន្តិចឲ្យវាត្រជាក់ស្រួលឲ្យមានកម្លាំងចាំយើងត្រឡប់ទៅនគរវិញចាព្រះរាជាដាក់ខ្លួនលើផ្ទាំងថ្មហ្នឹងទៅក៏លក់ទៅនេះក៏ទាញប្រខ័ណ្ឌព្រះរាជាដែលនៅជាប់សេះនោះដកប្រខ័ណ្ឌប្រុកនឹងកាត់ក្បាលហ៎ញោមស្ដាប់បណ្ដាំឪពុកថាពៀរមែងរងាប់ដោយការមិនចងពៀចឹងពិចារណាចុះបើអញសម្លាប់ព្រហ្មទត្តសងសឹកជួឪពុកចោះកូនព្រហ្មទត្តប្រកាសជានឹងសម្លាប់យើងវិញមិនខាននៅពេលថ្ងៃណាមួយចុះបើយើងមានកូនកូនយើងនឹងតាមសម្លាប់កូនមកបាត់ព្រហ្មទត្តវិញថ្ងៃណាមួយ។ ចោះចៅព្រហ្មទត្តនឹងតាមសម្លាប់ចៅរបស់យើងនៅថ្ងៃណាមួយអបណ្ដាំបៃតាមិនខុសទេមិនខុសហើយក៏ស្រែកសន្ធប់មកស្រែកព្រះជាភ្ញាក់ព្រះជាភ្ញាក់ញាក់ក៏សួរមិនទៅទីគាវុធស្រែករឿងអីបបពិតព្រះអង្គខ្ញុំព្រះអង្គប្រុងកាត់ក្បាលព្រះអង្គចោលនិយាយត្រង់យ៉ាងហ្មងខ្ញុំញាតិញោមចុះហេតុអីបានឯងមិនកាត់តាមពិតបិតាទូលបង្គំបានផ្ដាំថាពៀរមែរងាប់ដោយការមិនចង់ពៀបិតាទូលបង្គំទីខីតិរាជអញ្ចឹងបានដឹងអូកូនរបស់គេសំគួរណាកូនគេយើងអស់កម្លាំងនៅហ្នឹងសំតែគេសម្លាប់ណាតែគេអត់សម្លាប់ណាញាតិញោមញាតិញោមអញ្ចឹងមកព្រះជានឹងគិតបុគ្គលបែបនេះគឺបុគ្គលដែលសំគួរនឹងយកខ្លួនទៅក្បែរណាព្រោះអីព្រោះយើងធ្លាប់តែសម្លាប់ឪពុកគេទៀតតែសំបីតែគេសម្លាប់យើងអត់ផងហើយគេស្រែកសន្ធប់គេប្រកាសខ្លួនថាប្រុងកាត់បាតែបោះប្រខាន់ចោលតែទូលបង្គំមិនធ្វើទេព្រោះបិតាទូលបង្គំផ្ដាំថាពៀរមែងរងាប់ដោយការមិនចំពៀចាប់ពីពេលហ្នឹងទៅព្រមតតថាឥឡូវយើងក៏វាខុសដែរសម្រាប់ឪពុកអ្នកឯងចាប់ពីថ្ងៃនេះតទៅអ្នកឯងចាត់ទុកយើងថាជាឪពុកយើងចាត់ទុកឯងជាកូនទៅចោះហើយទៅសោយរាជនៅសាវត្ថីនឹងវិញទៅឃើញទេញាតិញោមហ្នឹងទៅសោយរាជនៅសាវត្ថីព្រោះអត់មានតាន់មានព្រះជាអីទេក៏រាប់អានគ្នាស្រឡាញ់គ្នាទៅអាពៀហ្នឹងវាលែងមានគំនុំគ្នាទេញាតិញោមទៅជារឿងធម្មតាចឹងទៅសោយសុខសបាយរហូតអស់ជនអាយុរៀងខ្លួនទាំងសាវត្ថីទាំងពារាណសីឃើញទេញោមចុះបើយើងចង់ពៀគ្នាពេលនោះចឹងអាពៀហ្នឹងនឹងបន្តជាប់រហូតមែនទេញាតិញោមណាចឹងគ្មានអ្វីក្រៅពីពៀរងាប់ដោយការមិនចង់ពៀអ្នកបៀតបៀនគ្នារមែងរងទុកអ្នកឈ្នះខ្លួនឯងរមែងបានសុខចិត្តស្រួលស្រណុកព្រោះគ្មានសត្រូវសូមអនុមោទនាចឹងចប់ប៉ុណ្ណឹងម៉ោងបាយការសម្ដែងធម៌ប្រហែលប៉ុណ្ណេះលះលួសខ្វះខាតយ៉ាងណាសូមញាតិញោមអភ័យទោសហើយសូមប្រគេនបុណ្យកុសលប្រគុណម្ចាស់ជូនបុណ្យកុសលញោមញាតិបានសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអយ៉ាងសង្កពេនៈសមត្តាពធទេសនាសម្ដែងក្នុងនិទានជាដករឿងទី200សំការវេលានឹងចប់តែប៉ុណ្ណេះឯងអេវ៉ាង។